ចាជំរាបសួរប្រិយមិត្តអ្នកស្ដាប់ទីរ៉បអានថ្ងៃនេះខ្ញុំមានពេល15នាទីនិយាយប្រធានបទ1គឺខ្ញុំសង្កេតឃើញរបៀបនៃការបង្រៀនរបស់គ្រូខ្ញុំម្នាក់ចានៅមកសិក្សាដល់ខ្ញុំរៀននេះគឺគាត់ល្អមែនតើហើយខ្ញុំគិតថាបើយើងនៅស្រុកខ្មែរយើងក៏មានចាលោកគ្រូអ្នកគ្រូគាត់អាចប្រើវិធីសាស្ត្រនេះនៅក្នុងការបង្រៀនដើម្បីផ្ដល់នៅភាពខ្លលាហានដល់សិស្សនៅក្នុងការបញ្ចេញយោបល់ឬក៏ផ្ដល់នៅគំនិតចាពាក់ព័ន្ធទៅនឹងដំណោះស្រាយនៃបញ្ហាឯមួយ ដោយទីហោថាឥឡូវគ្រូដាក់លំហាត់មួយឲ្យធ្វើចឹងហ្នឹងណាចាជាការសិក្សាស្រាវជ្រាវឬមួយក៏ជាចំណោទអីដែលត្រូវដោះស្រាយហើយខ្ញុំខ្ញុំឃើញគ្រូខ្ញុំមួយគាត់ជាជនជាតិអ៊ីតាលីចាគាត់ធ្វើបានតគ្រូនឹងក៏អឺ គាត់ឲ្យសោះនឹងមានក្តីខ្លះក្នុងការបញ្ចេញនៅ solution ដំណោះស្រាយដែលគ្រូនិយាយខ្លួនទៅថា problem បញ្ហាដែលគ្រូឲ្យនឹងការមើលឃើញพบដំណោះស្រាយរបស់ problem នឹងបញ្ហានឹងវាអាចដូចគ្នាទេចាអាហ្នឹងរបស់ខ្ញុំនិយាយថាអាហ្នឹងមិនមែនជាចាមេរៀនសច្ចធម៌ដែលកណ្ណាយល់ខុសពីនឹងគឺយល់ខុសនេះគឺជាគេហៅទស្សនៈរបស់មនុស្សរៀងៗខ្លួនអញ្ចឹងប្រិយមិត្តចាំជិត ស្ថិតិដែលមនុស្សមើលឃើញនៅក្នុងផ្លូវដែលត្រូវបញ្យលឬក៏ត្រូវដោះស្រាយខកខော့គ្នាតំណដោះស្រាយខកខော့គ្នាមានន័យយ៉ាងចឹងដូចទីហោម្ដងគេមើលឃើញលេខ6ទៅម្ដងទៀតគេមើលឃើញលេខ9ទៅអញ្ចឹងគ្រូនឹងគាត់អត់មានវាតម្លៃថាអ្នកនេះយ៉ាងម៉េចអ្នកនោះយ៉ាងម៉េចទេគាត់ឲ្យសិស្សទាំងអស់ហ្នឹងបញ្ចេញយោបល់ទាំងអស់គ្នាសិនចាមានន័យថា ដោយទីហោពេលតែគាត់ដាក់បញ្ហាឲ្យស៊ើដោះស្រាញចាតតធំគាត់ពង្រឹងមុខឧជាផ្នែកតេះចាមុខឧជាតេះដែលខ្ញុំបានលើកឡើងចឹងចាអឺ system មួយតេះ បាទហ្នឹងគឺឆ្លងកាត់ process មួយដែល standard ដែរច្រើនហ្នឹងណាมันយើង make sure ថា system ហ្នឹងវាយើងច្បាស់ថា system ហ្នឹងអាចដាក់ប្រើវាជាផ្លូវការបានអញ្ចឹងក្នុងដំណាក់កាល test ហ្នឹងគឺវាដំណាក់កាលមួយដែល critical maintenance ដែលវាមានលក្ខណៈស្មុគស្មាញហើយឆ្លងកាត់ method មួយដែល standard ជាច្រើនអញ្ចឹងពួកខ្ញុំខ្ញុំកំពុងរៀនហ្នឹងគឺរៀនដំណាក់កាល test ហ្នឹងឯងអញ្ចឹងហើយពេលតែគ្រូដាក់ problem មួយឲ្យយើងសិក្សាអំពីវិធីសាស្ត្រដែលយើងត្រូវយកមកដោះស្រាយបញ្ហាដែលយើងត្រូវ test អ្វីមួយហ្នឹងគឺដំណោះស្រាយរបស់ server เนี่ยហ្នឹងគឺខកខ ोक គ្នាអត់ដូចគ្នាទេអ្នកខ្លះក៏ ទន្ទឹមទៅអញ្ចឹងគាត់លើកទឹកចិត្តឲ្យថាអ្នកណាពេញចិត្តនៅក្នុងការបង្ហាញតំណោសស្រ័យមុនគេចា៎ហើយគាត់អត់មានវាចំឡៃព្រ្លៀមថាតំណោសស្រ័យនេះល្អឬក៏មិនល្អយ៉ាងម៉េចទេចាគាត់នៅស្ងៀមសិនគាត់គ្រាន់តែអរគុណចាអរគុណទៅដល់ការបង្ហាញនៅតំណោសស្រ័យរបស់សិស្សហើយនឹងគាត់មានជាយុបល់បន្ថែមអីក្នុងការឲ្យជាកំណត់បន្ថែមតែអត់បាននិយាយថានេះចេះអនុចេះទេគាត់អត់បាននិយាយទេ ដល់ពេលហើយគាត់ចាសុំសិស្សពីរបីអ្នកទៀតចឹងទៅអ្នកណាដែលចង់ចាចង់បកស្រាយអំពីកំណត់ទស្សនៈរបស់គាត់ចុងក្រោយมันគាត់ធ្វើការសន្និដ្ឋានថាបើឧបមាអ្នកទី1គាត់ធ្វើអញ្ចឹងធ្វើអញ្ចឹងលទ្ធផលគឺវាចាញ់ទៅផ្លូវអញ្ចឹងតែលទ្ធផលគាត់ក៏អត់ខុសដែរចាគាត់ធ្វើទៅផ្លូវមួយផ្សេងទៀត អ្នកទី2គេធ្វើមកអញ្ចឹងលទ្ធផលគេទៅដល់ផ្លូវទីមួយផ្សេងទៀតអញ្ចឹងទៅអញ្ចឹងសរុបមកគឺ solution ហ្នឹងវាប្រែប្រួលទៅតាមទីគេចាតាមគណិតរបស់អ្នកដែលគាត់បានវិភាគហ្នឹងរៀងរៀងខ្លួនផ្សេងផ្សេងគ្នាវាអត់មានអ្នកណាថាអានេះឲ្យត្រូវដាច់អានោះឲ្យខុសដាច់ទេគ្រាន់ថាវាអាចទៅន័យថា solution ខ្លះវាប្រសើរជាងខ្លះអញ្ចឹងដែរប៉ុន្តែគ្រូអត់អត់ឫស្គុនឬក៏អត់បង្អាក់ថា solution តាមស្រ័យនេះរៀងយ៉ាប់អីក៏អត់ញ័យឯងគាត់គាត់ប្រហែលថាបើយើងធ្វើអញ្ចឹងគឺយើងបានទៅអញ្ចេះអញ្ចឹងប្រិមត្តអញ្ចឹងគឺគាត់ជាវិធីសាស្ត្រក្នុងការបង្រៀនមួយវិញយើងគិតទៅគឺដើរតាមពុទ្ធសាសនាទៀតចាពពុទ្ធគឺអត់បខំយើងទេគាត់ប្រហែលភ្លៅយើងទេបើយើងធ្វើអញ្ចឹងគឺវាចេញទៅអញ្ចឹងចាតែបើយើងធ្វើឲ្យត្រូវផ្លូវគឺវាចេញមកអញ្ចេះចាអញ្ចឹងអឺចឹងឲ្យបានលើកទឹកចិត្តឲ្យមនុស្សនៅក្នុងការហ៊ានបច្ចេក្យយុបល់ចាបច្ចេក្យទស្សនៈចាបច្ចេក្យនៅការការមើលខូច ទោះបីយើងបកាយប៉ណ្ណាកណ្ដោយចាយើងអាចមានការពេលយើងស្ទិកយើងស្ទិកទៅនឹងអាប្រប្លឹមនឹងខាងពេកយើងភ្ជាប់ទៅនឹងអាបញ្ហានឹងខាងពេកយើងអត់បានបើកអាទស្សនៈរបស់យើងនឹងឲ្យវាងាកចេញពីអាទឹះដៅនឹងហ្នឹងឯងយើងនៅភ្ជាប់តែកន្លែងទឹះដៅនឹងអញ្ចឹងយើងមើលឃើញអានឹងអត់អត់អត់ច្បាស់ទេចាអ្នកខ្លះក៏អត់ស្ទិកជាមួយអានឹងខ្លាំងទេចា នៅស្ទីកម្ចាំងគេដាក់ attachment ហ្នឹងជាប់ចាជាប់ជិពៈឬក៏ភ្ជាប់ទៅនឹងអាកន្លែងហ្នឹងខ្លាំងគាត់ងាកចេញពីជ្រុងហ្នឹងដល់ពេលគាត់ងាកចេញពីជ្រុងហ្នឹងគាត់អាចឃើញថាអូកន្លែងនេះវាជែកកន្លែងនេះវាជែកគាត់អាចឃើញអា view ហ្នឹងវារៀងតល័យជាងចាចឹងខ្ញុំអត់និយាយថាអ្នកដែលឃើញ view ហ្នឹងអត់តល័យហ្នឹងខុសទេប៉ុន្តែគ្រាន់ថាធម្មតាដំណោះស្រាយមួយនៅពេលដែលគាត់ បកាន់ខ្ជាប់ហើយគាត់ឈលលំនောស្រ័យនឹងគាត់តែតបង្ខាញសិនដំណောស្រ័យនឹងវាល្អជាងគេហើយចាជារូបជារួមគឺមនុស្សយើងគឺអញ្ចឹងកន្លែងនេះគឺទួយគេប្រិមត្តចាគឺទូមោហៈចាទូមោហៈនឹងគឺអវិជ្ជានឹងដែលដែលមានមានអ្នកចាមានមានអ្នកប្រកាន់ខ្ជាប់ថានៅកន្លែងហ្នឹងចាដល់ពេលយើងដកចេញបន្តិចតើយើងអាចដឹងថាតើ solution យើងវាល្បៀបមិន ហើយយើងពិចារណាមិនមែនន័យថាយើងដកចេញហើយយើងមកពំអប់ solution ខ្លួនឯងថាខុសទេគ្រាន់ថាយើងធ្វើការពិចារណា simulation ជាងមុនទៀតចាដើម្បីសិក្សាពីដំណោះស្រាយរបស់យើងហើយមួយទៀតការធ្វើអញ្ចឹងមានន័យថាឲ្យមនុស្សនឹងទៅទទួលស្គាល់នៅនៅនៅ solution របស់គាត់ថាវានៅខ្វះចន្លោះជាងដោយ automatic គឺអត់បខំទេចាមានថានៅពេលដែលគ្រូគាត់ធ្វើការពិភាក្សាវិភាកចាវិភាកច្បាស់ថាបើយើងធ្វើ solution នឹងយើងបានចម្លើយចាអញ្ចឹងគុសោសនឹងយល់ហ្មងថាអូមកចម្លើយអញ្ចឹងវាអសូវជា optimize វាសើចជាល្អមែនចាចឹងដើម្បីឲ្យចំណាយល្អជាងនោះតើបដោចាបដោ solution បដោកោដដើមចឹងតែពេលនោះសិស្សនឹងអត់បខំនៅក្នុងការបដោឯងចាគឺគាត់យល់គាត់យល់ដូចទីហោថាដំបងយើអត់តាន់យល់ធွာចឹងយើងអត់តាន់យល់ធွာយើងបខំខ្លួនឯងនៅក្នុងថាធ្វើយ៉ាងម៉េចកុំឲ្យមិនប្រាកដចិត្ត ពោចាំម៉េចកុំឲ្យមានចិត្តចំណែនចាធ្វើយ៉ាងម៉េចកុំឲ្យមានចិត្តខឹងអាហ្នឹងវាមិនកើតប្រិមត្តបច្ច័យវាគ្រប់វាកើតវាកើតហេតុវាហ្នឹងចាអាចិត្តចំណែនអាចិត្តខឹងអាចិត្តគុំគួនឬជាហ្នឹងវាកើតតាមបច្ច័យចាកាលណាបច្ច័យវាគ្រប់អ வை ៗក៏វាកើតឡើងដែរតែដល់ពេលដែលយើងយល់ធោះពេលនោះក៏យើងលែងប្រខំចិត្តខ្លួនឯងហើយគ្រាន់តែពេលវាកើតយើងចាត់ដឹងតាន់ទៅប៉ុណ្ណឹងចាឲ្យដឹងតាន់ហើយតែយើងដឹងយើងដឹងធ្វើមិនទេចាយើង យើងដឹងថានឹងតួអក្សរអញ្ចឹងយើងចម្រើនកោសលមកវិញដល់ពេលយើងចម្រើនកោសលអក្សរហ្នឹងវាកាត់ចាអញ្ចឹងអរឿងឯងអត់មានត្រូវបខំកាត់ឡើងឯងចាការបខំគឺធ្វើអត់បានទេមិនធ្វើអត់បានទេគឺកាលណាយកបខំចាអញ្ចឹងអាផ្លូវកហ្នឹងវាអត់ស្ូវជាល្អម្ល៉េះទេអញ្ចឹងគាត់ជួយខ្លួនឯងថាអូខេត្រូវតែផ្លាស់បដោះនៅ solution ខ្លះត្រូវធ្វើតកែខ្លះនៅ solution ហ្នឹងតែបងគ្រូនិយាយថា solution នេះឯងអត់ណា solution នេះឯងយ៉ាប់ចា ដំណนาะស្រ ாய் នឹងបទធៀបមួយអ្នកនេះអ្នកនេះគេល្អជាងចាអ្នកនោះគេល្អជាងចាតាមពិតគ្រូក៏ធ្វើយើងគឺទីមួយខុសពីដើមគ្រូជីចាខុសគ្រូក៏សល់ទី2គឺគ្រូនឹងក៏បានរៀនធាត់ទេចាពួតទំសច្ចធរគឺមិនអោយមានការប្រៀបធៀបទេប្រៀបធៀបនឹងទួលមានះណាប្រិមត្តចាពីមកជុំការមនុស្សមើលឃើញនៅក្នុងដំណนาะស្រ ாய் វាអត់ដូចគ្នាទេចាយើងយើងអោយគាត់និយាយសិនហ្នឹងគេ brainstorm ហ៎ចា brainstorm មកអស់សិនគាត់ចង់និយាយពីស្អីចាហើយយើងយើងពិភាកចាពិភាកហើយក្នុងនាមយើងជាគ្រូនឹងមិនយើង ដំណោះស្រាយយើងបានប نيه វាបានតន្លោទឹដៅត្រង់ពាកដាអញ្ចឹងណាអញ្ចឹងយើងដឹងខ្លួនឯងបើចង់ឲ្យបានដំណោះស្រាយឲ្យគេនឹងធ្វើបដោសូលូសិនបដោនៅចាវិធីសាស្ត្រកឹតចាអញ្ចឹងអាការបដោវិធីសាស្ត្រកឹតនោះវាមានអូតូម៉ាទិកអត់បខំនៅក្នុងការធ្វើតបដោធ្វើទៅធ្វើចែកគឺអត់មានពាកត្រូវតតែណាអាចិត្តនឹងវាផ្លាស់បដោដោយអូតូអូតូអូតូម៉ាទិកឬដោយស្វ័យប្រវត្តតែម្ដងនេះហើយបានអាចជាផ្លើមួយជួលជួយអាច ជួយបកគលមួយឲ្យមានការអភិវឌ្ឍជាពិសេសខ្ញុំគិតថាសម្រាប់គ្រូចា៎សម្រាប់គ្រូបំរៀនគួរតែចា៎រៀនធូរវិញចា៎រៀនធូរអប់រំចិត្តទៅយើងដឹងថាតើពាក្យសម្ដីណាដែលយើងនិយាយទៅវាធ្វើឲ្យសិស្សនោះបាក់ទឹកចិត្តពីស្អិសសិស្សដែលគាត់ក្មៃក្មៃទុយទុយចា៎សិស្សក្មៃក្មៃនោះគាត់មិនទាន់ចេះពិចារណាអីអំពីការអប់រំផ្លូវចិត្តអីតាចា៎ថាឲ្យគាត់ស្ដីឲ្យគាត់ខ្លាំងខ្លាំងគាត់អន់ចិត្តចា៎ឲ្យឪពុកម្ដាយនឹងគាត់ចឹង កណតាចង់ឲ្យកូននឹងចាអឺទៅអញ្ចេះទៅអញ្ចោះរៀនបានប៉កែលឺគេអញ្ចេះអញ្ចោះទីផុតកូនអាចសម្លាប់ខ្លួនដូចប៉ុន្មានថ្ងៃមុនមិនស្អើមិញមិត្តភក្តិខ្ញុំផ្ញើពរមានថាកូនព្រោះម្នាក់ចងកោសម្លាប់ខ្លួនខ្ញុំគិតថាបងគណៃមិនមែនបខំទេចាគាត់បខំវិញប៉ុន្តែគាត់ស្ដាយគ្រួយបន្តជុំកាអាចប៉គេហៅប៉រិខាននៅក្នុងថ្នាក់រៀននោះហ្មងចាជុំកាគ្រូ ពងអាចបង្ហាញថានេះផ្សោះនេះគាត់ខ្លាំងគាត់ល្អណាស់នมาะសាយគាត់ល្អចេះបងប្អូនចាមើលគេជាគម្ពីរអានឹងអានឹងមើលគេជាគម្ពីរវាអត់ប្រក្រតេប៉ុន្តែវាស្ថិតនៅក្នុងលក្ខណៈប្រៀបធៀបចាកណស្ថិតនៅក្នុងលក្ខណៈប្រៀបធៀបមនុស្សអាចទៅគិតផ្សេងផ្សេងច្រើនគេទៅខ្លួនឯងវាអន់ជាងគេគេទៅខ្លួនឯងមិនប្រកែដូចគេมันអស់ចាដូចគេរៀនដ្ឋានមួយគ្នាដែរមិនក៏គេប្រកែជាងយើងចាអញ្ចឹងអត្តពលនៃការប្រៀបធៀបនេះវាមិនមែនជាទួកុសលទេវាជាទើអកុសលចាអកុសលឲ្យផលជាអកុសលនឹង ខណៈលឹកលែងឲ្យផលជាកសលតែខ្ញុំនិយាយលែងនេះគឺអកុសលឲ្យផលវាជាអកុសលចឹងហើយបានថាខ្ញុំមើលឃើញដំណោះស្រាយកន្លែងនេះគឺល្អមែនតែនសម្រាប់លោកគ្រូអ្នកគ្រូឬកពុម្ពម្ដាយដែលគាត់ចង់ឲ្យកូនគាត់នឹងផ្លាស់ប្ដូរ solution ឬក៏ផ្លាស់ប្ដូរទំលាប់នៃការដឹកនាំមិនបង្ខំចាគ្រាន់តែប្រាក់ផ្លូវដូចប្រពន្ធ ចំអល់បង្ហាញចឹងចាបើនែឯងដើរតាមផ្លូវមឆតៈគឺទៅផ្លូវនេះចាបើដើរតាមសមាតៈគឺដល់ផ្លឹកអស់ទុកអញ្ចឹងយើងស្រមៃខ្លួនឯងទៅចាដើរតាមផ្លូវណាអាហ្នឹងយើងគិតខ្លួនឯងគុំបខំចាមិនបាច់បខំទេព្រោះបខំហ្នឹងយើងចង់ឲ្យគេល្អវាទៅជាអកសលក្នុងចិត្តយើងទៅវិញចាតែមិនមែនមានន័យថាយើងអត់បខំទេយើងលះបង់កាងាក្នុងការបង្ហាត់បង្ហាញផ្លូវសម្រាប់សិស្សទេដូច្នេះខ្ញុំឃើញលោកគ្រូខ្ញុំជិះអ៊ីតាលីនឹងគាត់ធ្វើបានល្អចាគាត់ធ្វើបានល្អម បងតាយនិយាយថាគាត់សំទុះដែរដែលពេលខ្លះការបញ្យល់របស់គាត់វិញវាចំកាលវាវា complexate ពេកយើងស្ដាប់អត់បានទៅមួយក៏គាត់ក៏មិនយល់សមណួរយើងសួរអីចឹងណាចាគ្រូហើយករណីគាត់ជាបណ្ឌិតព្រៃមិត្តជាបណ្ឌិតហើយគូជាអ្នកសរសេរសភុនិងអ្នកចូលរួមនៅក្នុងក្រុមចាអ្នកវិទ្យាសាស្ត្រផ្នែកតេសលឺកម្មវិធីធំធំនៅសាកលគមរបហើយនៅគាត់ដាក់ខ្លួនខ្លួនឯងដាក់ខ្លួនថាគាត់សុំអស្ចារ្យស្រ័យដែលជំនួសខ្លះគាត់ឆ្លើយទៅប្រហែលជាក្រុមហ៊ុនមិនសមស្របទ្រឹងចម្លើយរបស់អ្នកសួរទេព្រោះគាត់អាចអត់យល់សមណួរដោយសារ ងាយភាសាខុសគ្នាចាគ្រូនិយាយអង់គ្លេសយើងក៏និយាយអង់គ្លេសតែមិនមែនភាសាកំណើតទេចាអញ្ចឹងជុំការ breach misunderstanding ចាអាចយល់ច្រឡំព្រោះមិនភាសាជាតិរៀងខ្លួនចាអញ្ចឹងក៏គ្រូដាក់ខ្លួនចាមានថាដាក់ខ្លួននៅក្នុងការសុំអភ័យសិទ្ធិតែកូនសិស្សក៏មានការគ្រប់គ្រូដែរចាកូនសិស្សក៏មានការគ្រប់គ្រូដែរមិនមែនមានឯថាគ្រូដាក់ខ្លួនកូនសិស្សទៅជាចាមិនអោយតម្លៃគ្រូឬមួយក៏ ច <dı> ាស់ខ្លះទ so, so ៀតចាព like. so, so ុកម្ដាយទូធាអីហ្នឹងទៅហើយរៀនសាលាអក្សរជនខ្លះដែលគាត់អឺសាលាអក្សរជនខ្លះគឺមានកម្រិតច្បាស់លាស់ចាវិន័យសេះចាតែសាលាខ្លះគាត់គាត់ខ្លាចអត់មានសេះរៀនហ្នឹងអញ្ចឹងទៅគាត់តែវិន័យតឹងពេកកូនស្អត់រៀនខ្ញុំធ្លាប់ជប់នៅលើនិមិត្តផ្ដាល់តែម្ដងចាអំពី ស្លាស្លាឯកជនតែគ្រូគាត់ខ្លាចសិស្សខ្លាចចិត្តសិស្សវិញណាចាអញ្ចឹងអ្វីៗគឺយើងធ្វើតាមតែក្បួនតែត្រឹមត្រូវទៅចាឲ្យតែធ្វើដើរលោផ្លូវត្រូវចាឲ្យតែច្បាស់ចាច្បាស់ខ្លួនឯងតែធ្វើនឹងត្រឹមត្រូវចាគឺចប់ដូចដូចមិនចាក់គ្រូសំដែងតែមិនចាក់គ្រូសឹងលក់ធម្មតាចាសឹងលក់ធម្មតាឲ្យខ្ញុំចា ខ្ញុំមុននឹងខ្ញុំសម្រេចចិត្តថាញនិយាយអីនឹងគឺខ្ញុំគិតចាណាច្រើនដែរណាចាពីបោកផ្សំពីនេះពីនោះទៅដល់ពេលខ្ញុំនិយាយហើយគឺហើយហើយចាហើយខ្ញុំដាក់កំផិតខ្លួនឯងទាំងនិយាយប្រធានបတ်ហ្នឹង4 5ដង4 5ថ្ងៃទៅឲ្យគេបានរីពីតឲ្យច្រើននេះទៅឲ្យគេបានទទួលព័ត៌មានតែផុតពីនឹងខ្ញុំឈប់និយាយហើយចាពីពីច្រើនហើយយើងដូរប្រធានបတ်ម្ដងយ៉ាងយើងយកអត់មានទៅសំពីតអីមួយការនិយាយនឹងទេចានិយាយចប់ហើយគឺចប់ហើយគ្រាន់ថាអឺ នឹងឲ្យវាស៊ីពេយឹងដែរណាតែសក្សាយើងយើងដកពេទៅយកពេលទៅព្រើនឹងច្រើនប៉ុន្តែយើងបានប្រយោជន៍ដល់អ្នកស្ដាប់ដែរអ្នកស្ដាប់គាត់ដឹងថាគាត់អូគាត់ធ្វើអញ្ចឹងអត់ត្រូវចឹងទៅចាគាត់វាប៉ះពាល់ទៅផ្សេងផ្សេងហ្នឹងគាត់ក៏សុខໃຈចិត្តអញ្ចឹងណាចាអញ្ចឹងខ្ញុំក៏រីករាយដែរទោះបីថាវាដកពេវិលរបស់ខ្ញុំក៏ដោយក៏ប៉ុន្តែ អឺយើងនឹងយើងយល់ធัวគឺយើងអាចដឹងថាយើងមិនអាចទៅទាញមនុស្សឬបកខំមនុស្សឲ្យមកដើរមកជឿជាក់តាមដំណោះស្រាយរបស់យើងទេដូចខ្ញុំនិយាយថាគ្រូគាត់មិនអាចមិននិយាយថាដំណោះស្រាយនេះល្អជាងនេះទេចាគាត់គាត់ឲ្យ brainstorm ទាំងអស់គ្នាគាត់ប្រាប់ថាបើសិនធ្វើអញ្ចឹងហាក់បើចេញផលមកអញ្ចឹងចាបើត្រូវអញ្ចឹងបើចេញផលបើ បបិបផ្សេងទៀតចាអញ្ចឹងវាឲ្យស្រ័យលឺចាប្រិមឹកដែលអ្នកស្ដាប់ហ្នឹងចាមានប្រព្រឹត្តព្រះបញ្ញាត្រូវពិចារណាចាអ្វីដែលអ្នកនិយាយហ្នឹងនិយាយល្អត្រូវត្រូវយើងយកទៅណានិយាយអត់ល្អយើងបោះចោលណាខ្ញុំយកតទាំងអស់ពេកហើយកុំបញ្យកទាំងអស់ចាបើមិនតែវាខុសទាំងអស់អានឹងបោះចោលសុទ្ធតែចាអឺមហើយ នឹងឃើញថាវិស័យអប់រំនៅប្រទេសខ្មែរយើងក៏មិនអន់ដែរណាប្រិមិត្តក្រនបើដែរចាក្រនបើដែរបើធៀបមួយវិស័យសុខាភិបាលវិស័យសុខាភិបាលយើងព្រមប្រមាប៉ុន្តែវិស័យអប់រំយើងក្រនច្រើនខ្លាំងនិស្សិតខ្មែរយើងប្រកបប្រក ائل ច្រើនចាឡើយនេះខ្ញុំឃើញនិយាយអញ្ចឹងនិស្សិតខ្មែរយើងប្រឡងចេញទៅក្រៅប្រទេសអីជាប់លេខអអអហើយរៀនមួយគេបានអអហើយចាចេញទៅប្រឡងនៅក្រៅប្រទេសកូនសុសក្មេងៗអីដោយកូនមិត្តភក្តិខ្ញុំមកលាអអសាសតគាត់ណាគាត់ជាប់ចាទៅប្រឡងបន្តនៅសាក ក្នុងថ្នាក់រៀនរបស់គាត់1000នាក់ហ្នឹងគឺជាប់នៅក្នុងចំណាត់ថ្នាក់លេខ20គឺអស្ចារព្រិបិតចាកូនស្រីគាត់ចាអញ្ចឹងយើងអបអោសាទរហើយយើងទទួលស្គាល់ថាការអបរំរបស់សុកខ្មែរយើងគឺល្អចាណាស់តាអ្នកកូនសិស្សគាត់បានរៀនខ្លួនឯងតែបើខ្ញុំគិតពីប្រូក្រាមការអបរំហ្នឹងគឺទទួលយកបានចាពីព្រោះដូចខ្ញុំមករៀនសកគេអញ្ចឹងគឺអ្វីៗដែលខ្ញុំរៀនពីខ្មែរហ្នឹងគឺមកទាំងអស់ចាយកមកប្រើទាំងអស់បើអត់មានអាហ្នឹងទេក៏រៀនតែនេះអត់ចេះ ឡបមានអានឹងទេរៀននេះក៏អត់តាន់គេដែរអញ្ចឹងមិនមែនមានន័យថាគណៈវិទ្យាសិក្សាយើងអន់ឬក៏យើងមិនអាចសក្តាស្របមួយគេបានទេគ្រាន់ថាអូខេយើងរៀនបញ្ញាបត្រយើងចង់ទៅរៀនអីឲ្យគ្រប់ចំណុចទាំងអស់វាអត់អាចទេរយៈពេលខ្លីអញ្ចឹងគេទៅរៀន Master ហើយដើម្បីស៊ីជំនឿជាងនឹងអានឹងជារឿងធម្មតាទេតែដើម្បីទៅដល់អាស៊ីជំនឿបាននោះតើតែយើងមានអាអាឃ្លូមានអា concept ពីយើងរៀនស្រុកខ្មែរដែរអញ្ចឹងបងប្អូនៗដែលគាត់ព្រឹងព្រែងរៀននឹងក៏នៅតែតួខ្វាយផ្ខ្លាយអញ្ច ដូច្នេះហើយបាទពុទ្ធសំដែងអំពីអតិបត្តិធរ4ណាចាគឺត្រូវណាស់អតិបត្តិធរគឺត្រូវគ្រប់កលៈទេសៈត្រូវគ្រប់ប្រទេសគ្រប់ពេលវេលាគ្រប់ទីកន្លែងមិនថាតើត្រូវនៅប្រទេសស្វីសមកខុសប្រទេសខ្មែរដល់លើហើយសច្ចធម៌ហើយចាព្រោះថាឲ្យតែយើងមានទិសដៅចាមានការព្យាយាមចាមានការយកគេទុកដាក់ហើយមានបញ្ញាដោះស្រាយ4ចំណុចហ្នឹងឲ្យតែយើងមានទាំងអស់ហ្នឹងត្រូវគឺជោគជ័យហើយចាដោយទីហមអឺ យើងប្រឹងប្រែងអីមួយជូនការយើងអាចប្រឹងប្រែងខុស direction ចាខុសទុដាក់នោះអានឹងវាអាចមិនតន់ជោគជ័យក្នុងគណៈនឹងដល់ពេលយើងយើងយើងផ្ទាមផ្ដាត់នៅផែនទីយើងវិញមកយើងយើងតៃអាការប្រឹងប្រែងយើងវាមានខ្វះចន្លោះខ្លះណាវាខុសចាក្បួនខុសខ្នាតត្រង់ណាហើយយើងព្យាយាមទាញខ្លួនឲ្យត្រូវឲ្យត្រូវតាមផ្លូវនោះទៅហើយត្រូវក្បួនត្រូវខ្នាតទៅគឺយើងកົງទៅដល់ផ្លូវជោគជ័យដែរចាជោគជ័យតែម្ដងអញ្ចឹងបើយើងធ្វើបានក្នុងគ្រប់4ចំណុចនឹងណាចាគឺដឹងទៅដល់ផ្លូវជោគជ័យតែសំខាន់មនុស្សធ្វើអត់បានចាអាកោដ ចាស់បើម្ដងថាខ្លួនឯងចង់បានគោលដៅអីអានឹងមួយមានគោលដៅហើយគឺដូចក្នុងសៀវភៅអញ្ចឹងតែអត់មាន action ចាអត់មានសកម្មភាពចាអានឹងពីរមានសកម្មភាពហើយតែមានការព្យាយាមនឹងវាខខខ្ញុំនិយាយដាក់គោលដៅខខចាសំតុះ direction ទិសដៅដែលយើងត្រូវធ្វើនឹងខខដោយទីយោខ្ញុំសួរគ្រូនោះណាចាខ្ញុំសួរថាតើយើងត្រូវចំណាយពេលវិភាគលឺអានឹងយូរឬយ៉ាងណាដើម្បីឲ្យវាល្អវិញគ្រូថាពេលណាយើងព្រើទៅអានឹងច្រើនពេកវាស៊ីយកពេលសកម្មភាពផ្សេងផ្សេងអស់លេងគ្រូនិយាយថាវាពិតជាពិតជាអញ្ចឹងហើយប៉ុន្តែសំ ហាអាកូនដាក់ចាំនិយាយថាទឹះដៅដំបងនៅនេះឯងដាក់ហ្នឹងឲ្យវាត្រូវសិនចាកុំឲ្យខុសណាបើទឹះដៅនឹងវាខុសវាប្របាកនៅក្នុងការសាររើមកវិញអញ្ចឹងវាគេហៅថាអានឹងតែណាយើងទៅខុសខុសទឹះដៅគឺដូចយើងចាគេហៅថាចាប់ចុងប្រយងដើមអញ្ចឹងអញ្ចឹងយើងប្របាកនៅក្នុងការ set up សម្រាប់ឲ្យវា thử tám step របស់វាមកវិញណាអញ្ចឹងបើយើងច្បាស់ថាទោះបីការវិភាគយើងអត់និយាយមិនទាន់លំអិតក៏ដោយឲ្យឲ្យសំស្ប់ទៅនឹងគំនិតរបស់អ្នកប្រើប្រាស់ក៏ដោយប៉ុន្តែសំខាន់យើងត្រូវបានចំទឹះដៅឲ្យកន្លែងហ្នឹងដែរយើងហៅថាការព្យាយាមត្រូវចាប្រពុតសំដែងថាការព្យាយាមត្រូវបើយើងព្យាយាមមកខុសទឹះដៅវាវាវាបរាជ័យនឹងឯងចាហើយទី3ទៀត ពេលយើងព្យាយាមទៅត្រូវមានការយកចិត្តទុកដាក់មានឯងយើងផ្ទាមផ្ដាត់ជាមួយនឹងផែនទីរបស់យើងផែនទីនឹងឧទាហរណ៍ខ្ញុំនិយាយអំពី business plan ខ្ញុំនិយាយអំពីការធ្វើអាជីវកម្មរបស់ខ្ញុំខ្ញុំទើបមកហៀនហ្នឹងគ្រូឲ្យធ្វើប័ណ្ណបង្ហាញអញ្ចឹងវាជាពេលដែលខ្ញុំអាចយកមេរៀនហ្នឹងមកអាប់ឡាយជាមួយអាជីវកម្មរបស់ខ្ញុំនៅស្រុកខ្មែរអញ្ចឹងខ្ញុំមើលដឹងឲអូសពីមុនខ្ញុំប្រហោងខ្លាំងនេះខ្ញុំខុសខ្លាំងនេះអញ្ចឹងចាខ្ញុំខ្វះការយកចិត្តទុកដាក់កន្លែងនេះអញ្ចឹងខ្ញុំខុសពីរជ្រុងអីខ្ញុំផ្ទាមផ្ដាត់មួយមេរៀន ក៏អាចស្រោចស្រង់បានដែរវាខុសពីអាអាទឹះដាក់ដើមនឹងបាត់តែចា៎ទី2បើសិនជាមានការព្យាយាមឲ្យត្រូវមានការយកទឹកជិតយកជិតទឹកដាក់យើងត្រូវផ្ទៀមតតជាមួយនឹងប្លង់យើងរហូតថាតើយើងដើរតាមប្លង់នឹងអត់ហើយដើរបានយ៉ាងល្អអត់ចា៎ដល់ពេលទី3ចា៎យើងប្រើបញ្ញាដើម្បីដើម្បី ធៀបផ្ដាត់ជួងកាបញ្ញាយើងវានៅទៀបអត់តន់ដឹងយើងមិនបត់ដឹងខ្លួនឯងធ្វើខុសត្រូវទៀតចាហើយរឿងបញ្ញាហ្នឹងគ្មានអ្នកណាអាចប្រើចំនួនគ្នាបានទេបើទីកំណៃទី1 goal ទុះដៅគេអាចប្រាប់យើងបានទី2ការព្យាយាមគេអាចប្រាប់យើងបានទី3ការយកទៅទុកដាក់គេអាចប្រាប់យើងបានប៉ុន្តែបញ្ញាគ្មានអ្នកណាមកប្រាប់យើងបានទេគឺខ្លួនឯងបណ្ដោះខ្លួនឯងរសាការស្ដាប់ការរៀនការសង្កេតការអានការអីមកចប់ចាច្រើនមកចប់អញ្ចឹងបានថាអឺខ្ញុំគិតថាអឺ bitwise ដែរគាត់ខ្ញុំបានអនុវត្តនឹងគឺល្អខ្លាំងណាស់គឺដើរតាមមានគេប្រពុត ទោះបីជាគេមិនបានគាត់មិនបានប្រកាសថាគាត់ជាពុទ្ធសាសនិកប៉ុន្តែសកម្មភាពដែលគាត់ធ្វើនឹងគឺក្នុងលំអានពុទ្ធប្រយុទ្ធតែម្ដងគឺមិនខានតែប្រហែលភ្លៅទេចាហើយយើងអ្នកធ្វើខ្លួនឯងមិនថាបើភ្លៅអញ្ចឹងវាបានផលមួយចិត្តតែអត់មានឲ្យគ្រូនិយាយដាច់ណាត់ថាកូនសិស្សនេះធ្វើចេះល្អជាងអ្នកនេះដល់ពេលអញ្ចឹងគឺធ្វើឲ្យកូនសិស្សនោះបាត់នៅចាបាត់នៅចំនួនចិត្តមួយសំទោសបាត់នៅពីភេបខ្លះក្នុងការបង្ហាញតំណស្រាយរបស់គាត់ហ្នឹងចា គឺលើកទឹកចិត្តឲ្យកូនសិស្សនឹងបង្ហាញអស់សិនចា៎ហើយចាំគ្រូឲ្យយោបល់ហើយឲ្យដល់ត្រជាទៀតក៏អត់មានឲ្យដល់សេចសំឡត់អីអត់ទេចាំឲ្យដល់ត្រជាអញ្ចឹងកូនសិស្សនឹងគឺដឹងខ្លួនហ្មងចាអូថ្ងៃនឹងខ្វះចន្លោះ lain នេះចា solution យើងនឹងវានៅស្ទើរចេស្តឺឯចុះអញ្ចឹងបើសិនយើងដូរ solution ចេះវាបានផលទៅចេះវិញចាអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់ចែកបីគ្រូខាងនេះហើយខ្ញុំនិយាយញោមបន្តិច desa ខ្ញុំដល់មកចូលរៀនហើយចាអេវ៉ាំងចាសំអសិរ័យ យ៉ាងខ្ញុំមានរយៈពេលប៉ុណ្ណឹងទេត្រង់តែចែករំលែកទៅកាន់ប្រិមុតដែលគាត់កំពុងតែជាគ្រូបង្រៀនក៏ដូចជាឪពុកម្ដាយដែលបង្រៀនកូនចាគឺកាលណាបើយើងដើរតាមមីគេប្រពុតដើរឲ្យត្រូវចាដើរឲ្យត្រូវគឺដឹងតែជោគជ័យចា តែបន្ទូចចេញហ្នឹងគឺដោយសារដើរខុសចា៎ហើយដើរត្រូវហ្នឹងគឺត្រូវការភាពជាយមទៀតរយៈពេលទៀតដើម្បីឲ្យការងារត្រូវបាន execute ចា៎ពួកពេលខ្លះយើងធ្វើត្រូវគ្រប់ទាំងអស់ステップទាំងអស់ប៉ុន្តែយើងចិត្តយើងគេហៅចិត្តយើងអត់មានគេហៅអំណត់ចា៎ចិត្តយើងហ្នឹងអត់ទេសាចង់ឲ្យវាដូចចិត្តមិនក៏មិនឃើញផលចា៎ដើរតាមដើរតាមក្បួនហ្នឹងហើយនៅតែមិនឃើញផលអាហ្នឹងបញ្ហាមួយទៀតគឺអកសលក្នុងចិត្តយើងគឺលោភៈជាប់ច្បាក់ចា៎អញ្ចឹងត្រូវដោះស្រាយអាហ្នឹងទៀតចា៎ហើយឲ្យចិត្តយើង ออกคนช่างชุบเรีย